សួរម៉ែគ្រប់រូបហើយនឹងលោកអ៊ំគោរពជំរាបសួរដែរថ្ងៃនេះជាថ្ងៃពុធព្រោះយើងសិក្សាយើងសិក្សាបានមួយសប្តាហ៍3ថ្ងៃដោយសារសូមបងប្រធានហ្នឹងគាត់អនុញ្ញាតឲ្យ3ថ្ងៃមួយសប្តាហ៍ថ្ងៃច័ន្ទថ្ងៃពុធថ្ងៃពហុហើយការសិក្សារបស់យើង យើងបានសិក្សាទី1នោះគឺបទលុចតុងបទដាក់តុងបទសារផាញ់បទថ្វាយផ្កាហើយថ្ងៃនេះយើងសិក្សាអំពីអឺបទនមស្ការសង្ខេបហើយនិងផ្សាយមេត្តាគោលបំណងដែលខ្ញុំឲ្យអលោកយាយអ្នកម៉ែលោកអ៊ំសិក្សាហ្នឹងគឺដោយសារយើងចូលមុននឹងចូលរៀនយើងត្រូវសូត្រនមស្ការសង្ខេបសិននមោ3បទហ្នឹងទៅ ហើយពេលដែលយើងចេញយើងត្រូវសូត្រផ្សាយមេត្តាអញ្ចឹងត្រូវចេះអានឹងមុនហើយបន្ទាប់ពីនឹងទៅបានយើងរៀនអជើងជាអ្នកភាសាបាលីពួកថ្ងៃតបើកដបូងបំផុតនោះយើងរៀនគាត់ឲ្យខ្ញុំរំលឹកអំពីអក្ខរៈភាសាបាលីឯងអញ្ចឹងពេលចប់ពីបទនមស្ការសង្ខេបនិងផ្សាយមេត្តាទៅយើងរៀនជើងជាអ្នកបាលីសិនដើម្បីឲ្យពេលដែលអានធម៌អន្ទិញធម៌ទៅកុំឲ្យវាខុស អញ្ចឹងចប់ពីយើងសិក្សាថ្ងៃនេះថ្ងៃស្អែកយើងនឹងរៀនអំពីភាសាបាលីហើយរៀនជើងជាអ្នកភាសាបាលីអញ្ចឹងជម្រាបឲ្យបានជ្រាបទាំងអស់គ្នាអូ អត់បានចូលទេពោះមិនសូវល្អ បាទអញ្ចឹងយើងនមស្ការសង្ខេបទាំងអស់គ្នាអ្នកម៉ូអ្នកម៉ែដែលចេះក៏ជួយសូត្រទៅដែលមិនចេះក៏ ស្ដាប់ ស្ដាប់ទៅតាមធម្មតាអញ្ចឹងយើងតាំងចិត្តនមស្ការរំលឹកគុណព្រះរតនត្រ័យពីខាងដើមគេសាមញ្ញគេថារំលឹកគុណគ្រូណាបាទសូម្បីកីឡាបដាល់ក៏គេត្រូវគុណគ្រូមុនដែរអញ្ចឹងសូមតាំងចិត្តទាំងអស់គ្នានមោតស្សៈវិកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោ អរហតោ សម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមអរគុណយើងបានប្រែទៅចាំពេលយើងរៀនយើងប្រែឥឡូវនេះខ្ញុំរំលឹកមេរៀនចាស់ហើយចាំយើងសមាធិសមាធិចាំរៀនមេរៀនថ្មីឥឡូវយកបទថ្វាយផ្កាទាំងអស់គ្នាមកដើម្បីយើងសូត្រទាំងអស់គ្នាមើលបទថ្វាយផ្កាហើយកូនសិស្សសុំទោសឲ្យហៅកូនសិស្សចុះបាទកូនសិស្សដែលឥឡូវនេះយើងដល់មេរៀនដែលយើងត្រូវរៀនបន្តទៀតអញ្ចឹងលើកក្រដាសមកនមស្ការសង្ខេបមុនពេលចូលរៀនចំណងជើងណានមស្ការសង្ខេបមុនពេលចូលរៀនរតនបណាមពុទ្ធរតនបណាមនឹងមានន័យថាការនមស្ការថ្វាយបង្គំចំពោះព្រះពុទ្ធរតនៈចឹងពុទ្ធរតនបណាមនោះគឺបទអ្នកមោនឹងឯងបាទយើងហៅថានមោតស្សៈនមោតស្សៈណាឥឡូវនេះខ្ញុំអានឲ្យច្បាស់ច្បាស់ជូនកូនសិស្សទាំងអស់បាទហើយក៏ទៀងស្ដាប់ជៀសវាងការសូត្រអ្នកបោតាសាពៈកវៈតោដូចមុនទៀតអត់តាសៈទេបាទអ្នកមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈបាទអញ្ចឹងចាំថាតាមខ្ញុំទាំងអស់គ្នាណាអ្នកមោ នមោ តស្សៈ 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 ភគវៈតោ ភគវៈតោ មិនភកាវៈតោទេ ភគ ភគៈ កវៈតោ បាទភគវៈតោ ភគវៈតោ អរហតោ អរហតោ សម្មា សម្មា សម្ពុទ្ធស្សៈ សម្ពុទ្ធស្សៈ នមោតស្សៈ នមោតស្សៈ ភ គវៈតោ ភគវៈតោ អរហតោ អរហតោ សម្មា សម្មា សម្ពុទ្ធាសៈ សម្ពុទ្ធស្សៈ នមោតស្សៈ នមោតស្សៈ ភគវៈតោ ភគវៈតោ អរហតោ អរហតោ សម្មា សម្មា សម្ពុទ្ធាសៈ សម្ពុទ្ធស្សៈ ឥឡូវខ្ញុំជម្រាបមូលហេតុដែលឲ្យសូត្រនេះណាមានខ្ញុំលឺនមោតាសាភគវៈតោអរហតោអត់អានរៈទៅកើតទេព្រោះអនៅពីមុខវាទាញទៅអរៈបាទខ្ញុំឃើញលោកតាខ្លះគាត់សូត្រគាត់ថាអរហតោហើយនាំគឺខុសមកកណោ ដឹងតែរោរៈហើយក៏ប៉ុន្តែអនៅពីមុខវាទាញទៅវាទាញសំឡេងនឹងអាចយោងទៅបាន3អក្សរ3ជញ្ជនៈអញ្ចឹងអរហៈអរហតោបាទអរហតោសម្មាសម្នោះត្រូវសង្កត់សំឡេងកន្លែង សម្មា ការដែលមានព្យាង្គតម្រួតណាសំឡេងនោះត្រូវសង្កត់តាមពិតខ្ញុំអត់មានអត់ក្តារខៀននឹងអត់មានខ្ញុំត្រូវបញ្យលសញ្ញាអសសញ្ញាលេខបូកណាសញ្ញាហ្នឹងគឺជាសញ្ញាដែលត្រូវសង្កត់សំឡេងកាលណាដែលមានជាងតម្រួតបាលីគឺត្រូវសង្កត់សម្មាសម្មាសម្ពុទ្ធាសៈបាទហើយអាកន្លែងធាសៈហ្នឹងមិនមែនធៈអ្នកខ្លះធាសៈធៈធៈសៈមិនធៈធៈអញ្ចឹងមិនធៈឲ្យក៏មិនថាសដែរតែគាត់ថាសៈ no មិនមែនថាសហើយក៏មិនមែនធៈដែរនៅចំចន្លោះធៈហើយនឹងថាសមានន័យថាធៈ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 និងសៈធៈបូកនឹងសៈធៈបូកនឹងសៈទៅជាធៈថាមើលធៈ ភៈ ធៈ ភៈ បាទយ៉ាប់ចាយទាំងមលូ ភៈ ធៈ ភៈ ធៈ ភៈ ធៈសៈ ភៈ សម្ពុទ្ធាសៈ សម្ពុទ្ធស្សៈ OK អញ្ចឹងខ្ញុំឲ្យថាម្នាក់ម្ដងអឺតួឯងអឺថាអ្នកមោ នមោ តាសៈ មោតាសៈ ណ តាតា តាសៈ តាសៈ តា តាសៈ យ៉ាតា តា តាសៈ តាសៈ ភគវៈតោ កវេតោ អរហតោ អរហតោ សម្មាសម្ពុទ្ធាសៈ សម្មាសម្ពុទ្ធស្សៈ ណសាមា តា ណូសាមាសម្ សម្ សម្មា សម្មា សម្ពុទ្ សម្ពុទ្ធ ធាសៈ ស្សៈ ហ្នឹងហើយដល់ពេលម៉ែម៉ែចាស់ចាស់រៀនតតាមរៀនសាមាសម្ពុទ្ធណូណូមិនមែនទេត្រូវកែចេញហើយខ្ញុំសុំទោសអឺអ៊ំអ៊ំធ្លាប់រៀនពីក្មេងមកទេអ៊ំពីមុនធ្លាប់រៀនពីក្មេងទេអ៊ំអ៊ំប្រុស ថាពេលក្មេងខ្ញុំទៅបានរៀនផង អញ្ចឹងអ៊ំសាកថាតាមខ្ញុំណាដោយសារអ៊ំមើលអត់ឃើញ OK OK នមោ នមោ តស្សៈ តស្សៈ ភគវៈតោ ភគវៈតោ អរហតោ អរហតោ សម្មា សម្មា សម្ពុទ្ធាសៈ សម្ពុទ្ធស្សៈ OK អរគុណអ៊ំគាត់ត្រូវអ៊ំ គាត់ខំ ស្ដាយគាត់ភ្នែកគាត់ពិបាក យ៉ា អញ្ចឹងឥឡូវជួរមុខ ត្រូវតា ជួរមុខនេះមកជួរថា មិញមិញ ថាទាំងអស់គ្នាជួរមុខហ្នឹងទាំងអស់គ្នាហ្នឹងតោះចាប់ផ្ដើម នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ អរគុណបាទដូចច្បាស់ហ្មងហើយបាទជួរទី2 1 2 3 អ្នកអ្នក តើទាំងអស់គ្នាឈប់1 2 3 នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវៈតោ អរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ OK ម៉ែខ្ញុំសុំឲ្យម៉ែតើខ្ញុំថាម្ដងទៀតម៉ែសាកសូត្រឲ្យខ្ញុំស្ដាប់ម្ដងទៀតតោះអ្នកម៉ូទៅតែឯង ម៉ែថាតត្រូវ អត់ទេខុសចាំខ្ញុំកែអាហ្នឹងរៀនដើម្បីដើម្បីឲ្យតោះ អ្នកមោអត់មកថាថាមុនខ្ញុំ 1 2 3 អ្នកមោតាសៈ កុំមកកុំមកឲ្យគាត់សូត្រតែឯងខុសគាត់នៅចាំខ្ញុំកែ អ្នកមោតាសៈភគវៈតោអរហៈខយអ តសូត្រទៅទៅទៅ អរហៈតោ អត់ទេម៉ែកុំទុកឲ្យគាត់ខុសនៅខុសចាំខ្ញុំកែ សម្មាសម្ពុទ្ធស្សៈ ទៀតម៉ែ អ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ OK ម៉ែកន្លែងហ្នឹងឯងបាទកន្លែងហ្នឹងឯងដែលខ្ញុំចង់កែ ចា ដោយសារអីដោយសារតែរៀនតគ្នាហើយជាប់មាត់ម៉ែដោយសារជាប់មាត់នេះមាត់ហ្នឹងតែជាប់ទៅហើយមិនងាយកែទេអញ្ចឹងបានអ្នករៀនធម៌ដំបូងគេប្រយ័ត្នណាហើយបើសិនជាបរៀនខុសទៅហ្មងហើយតែរៀនតែរៀនខុសហើយអ្នកដែលខ្លាំងគាត់ប្រកាន់អញរៀនពីគ្រូអញមកអញ្ចឹងនឹងរឿងរឿងខុសធ្ងន់ហ្មងអញ្ចឹងបានណាលោកនេសាមណេរខ្ញុំខ្ញុំការខ្ញុំនៅជាកូនសិស្សលោកខ្ញុំចូលទៅរៀនគូនទិញហ្មងអ្នកម៉ូតសៈអ្នកខ្លះអត់អ្នកម៉ូតអត់អត់ទៅភ្ជាប់ទេព្រោះដាច់អ្នកម៉ូមានន័យប្រែមករីកិរិយាអ្នកមសកាបាទសត្វតែមានប្រែនៃយ៉ាងអ្នកម៉ូតសៈអ្នកម៉ូតសៈអ្នកម៉ូតសៈម៉ែថាអ្នកម៉ូតសៈ អ្នកមោតាសៈ តា តា បាទដឹងហើយបាទតាម៉ែតា ផ្ទះអតា បាទតាសៈ តាតាសៈ តាសៈ តាសៈ តា តា ម៉ែម៉ែថាតា តា អាដើរទេតា អូតាសៈ បាទ OK ត្រូវត្រូវហើយ តា OK អញ្ចឹងអ្នកមោតសៈភគវៈតោអរហតោម៉ែថាកន្លែងអរហតោ អរហតោ អរ អរហតោ បាទអាហ្នឹងមកត្រូវដល់ពេលម៉ែជាប់រាហារាអញ្ចឹងគឺកន្លែងហ្នឹងត្រូវកែអឺជួរខាងក្រោយបាទតទៅទាំងទាំងពីរជួរហ្នឹងហ្មងព្រោះជួរកដាលខ្វះពីរនាក់1 2 3អ្នកមោ តាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ តាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ បាទដោយសារខ្ញុំបើពេលយើងវាអស់កំអីខ្ញុំឲ្យថាម្នាក់ម្ដងម្នាក់ម្ដងម្នាក់ម្ដងទៅអស់ពេលអញ្ចឹងខ្ញុំឃើញម៉ែណាគាត់សូត្ររៀងជាប់មកខ្ញុំឲ្យម៉ែថាឲ្យត្រូវដូចម៉ែអញ្ចឹងដូចកូនសិស្សអញ្ចឹងហើយតួឯងកែបាននៅតួឯងអញ្ចឹងដោយសារគាត់តួលខោនពីដើមអញ្ចឹងបានខ្ញុំហៅតួឯងអញ្ចឹងដូចដូចរៀនធម៌មិនស្រួលទេ មិនដឹងឯង មិនមែនស្រួលទេក៏ប៉ុន្តែរៀនត្រូវប្រយ័ត្នដូចសាមណេរលោកទិញធម៌មួយកុសលាធម្មាវេទនាវេទនាលោកទិញវេទនាមិនចាំលោកថាវេទនាវេទនាវេទនាវេទភគវៈតោហ្នឹងណាភគវៈតោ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 តោះតែចាំមកភគវៈតោហ្នឹងបានទៅទៀតអ្នកមោតាសៈភគវៈតោអ្នកមោតាសៈភគវៈតោដល់ពេលវៈអរហតោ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 បានចាំរត់មាត់ឲ្យមកជាប់អ្នកមោតាសៈភគវៈតោអរហតោណាដល់ចុងក្រោយសម្មាសម្ពុទ្ធស្សៈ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 ហើយបានមកយកអ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអញ្ចឹងហ៎ម៉ែអញ្ចឹងឥឡូវសុំទៅទាំងអស់គ្នា1 2 3 អ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ បាទអរគុណត្រូវហើយអញ្ចឹងយើងសូត្រមួយខ្ញុំ ខ្ញុំចាប់ហើយសូត្រហើយខ្ញុំចាប់នមោតាសៈភគវតោ អ ណែមកចាប់អរហតោ ចា OK នមោតាសៈភគវតោ អរហតោសម្មាសម្ពុទ្ធស្សៈ អូនមកស្ដាប់ឲ្យចាំមើលបែបសូត្រសូត្របែបផ្សេងមកខ្ញុំខ្ញុំសូត្រទៅមកចាប់ មកចាប់ នមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោ OK យ៉ា តោះអញ្ចឹងចាប់សារទៅម្ដងទៀតនមោតាសៈឈប់ខ្ញុំចាប់ ឈប់ឈប់ នមោតាសៈភគវតោ អរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ OK ជាតិត្រូវហើយម្ដងទៀតខ្ញុំចាប់ម្ដងទៀតនមោតាសៈភគវតោ អរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ បាទស្រស់គ្នាហើយសង្ឃឹមថាចាំចុះអឺខ្ញុំសូមជម្រាបដល់ដល់កូនសិស្សទាំងអស់ថាការសិក្សាពធនេះគឺមានប្រយោជន៍ច្រើន ទីមួយក្នុងនាមយើងជាខ្មែរដែលប្រទេសរបស់យើង បានដាក់ព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយដែលកូនសិស្សទាំងអស់ដែលជាលោកយាយលោកតាហ្នឹងបានរៀនចេះទៅចែករំលែកដល់អ្នកដែលនៅជិតខាងដែលគាត់ចង់រៀនមានសទ្ធាអាចប្រាប់គាត់បាននៅខ្ញុំរៀនណាខ្ញុំរៀនអានតាមភាសាបាលីអីចឹងទៅជួយណែនាំកូនចៅឲ្យបរៀនគាត់ឲ្យចេះអឺជំរាបថាការសូត្រធម៌ហ្នឹងទី1បានចេះទី2យើងបានពោលសរសើរគុណរបស់ព្រះសម្មាសម្ពុទ្ធទី3បានសម្រេចអានិសង្សទី4បានទៅជាបញ្ញរាសីសម្រាប់ខ្លួនឯងខ្ញុំជម្រាបថាការរំលឹកចំពោះគុណព្រះពុទ្ធនេះណាក្នុងមួយម៉ាត់ដែលពោលបានអានិសង្សមិនអាចរាប់បានទេការដែលយើងតាំងចិត្តផ្ដោតចំដែលមានពុទ្ធានុសតិដែលមានព្រះពុទ្ធមកជាអារម្មណ៍ឲ្យការពោលគុណរបស់ព្រះអង្គណាគឺថាមានអានិសង្សសម្រាប់ច្រើនក្រៃលែងណាស់ហើយក្នុងបទអ្នកមោមួយបទនេះណាមានគុណ3របស់ព្រះពុទ្ធនៅក្នុងហ្នឹងទី1ព្រះវិសុទ្ធិគុណដែលព្រះអង្គមានគុណដ៏បរិសុទ្ធក្រៃលែងដូចជាពោលអរហតោព្រះអង្គជាព្រះអរហន្តដ៏ប្រសើរនោះគឺស្មើដោយព្រះវិសុទ្ធិគុណភគវតោព្រះដ៏មានប្រភិយព្រះដ៏មានប្រភិយនេះគឺពោលទៅព្រះដ៏មានប្រភិយព្រះអង្គទ្រង់មានព្រះករុណាធិគុណដែលអឺស្ដេចចតុលោកបាលដែលស្ដេចចតុលោកបាលទាំង4ហ្នឹងយកបាតទាំង4ណាយកបាតទាំង4យកទៅថ្វាយព្រះពុទ្ធហើយស្ដេចចតុលោកបាលទាំង4ហ្នឹងណាស្ដេចទេវតានៅឋានចតុមហារាជការពនាម ប្របាទពវេរៈប្របាទធតរដ្ឋៈប្របាទវិរូបខៈប្របាទវិរលហកៈស្ដេចទេវតាទាំង4ហ្នឹងយកបាតទៅថ្វាយព្រះអង្គនៅពេលហ្នឹងក៏គិតថាតើព្រះអង្គអនុគ្រោះអង្គមួយណាគិតណាពេលហ្នឹងព្រះអង្គគិតថាអស្ដេចទេវតាទាំង4អង្គហ្នឹងគិតអញ្ចឹងបានព្រះអង្គជ្រាបនៅការគិតរបស់ស្ដេចទេវតាទាំង4ហ្នឹងក៏ព្រះអង្គអនុគ្រោះទទួលបាតទាំង4ហ្នឹងទទួលបាតទាំង4មកព្រះអង្គដាក់បាតហ្នឹងគោលើគ្នាត្រួតចឹងហើយព្រះអង្គអធិដ្ឋានបាតហ្នឹងឲ្យទៅជាបាតមួយហ្នឹងហើយដែលព្រះអង្គមានបតិករណាធិគុណចំពោះស្ដេចចតុមហារាជការទាំង4ហ្នឹងឯងដែលព្រះអង្គទទួលបាត4ហ្នឹងអធិដ្ឋានឲ្យទៅជាបាតមួយអស្ចារ្យប៉ុណ្ណាកន្លែងហ្នឹងឯងដែលស្ដេចចតុមហារាជការពោលថាភគវីព្រះដ៏មានប្រភាអង្គនោះឃើញទេព្រះអង្គអនុគ្រោះនឹងទី1វិសុទ្ធិគុណ ទី2ព្រះករុណាធិគុណនិងទី3ព្រះបញ្ញាគុណសម្មាសម្ពុទ្ធោព្រះអង្គទ្រង់ត្រាស់ដឹងនៅយយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គទេដូច្នេះនោះគឺជាបញ្ញាគុណដែលព្រំសហមបតីព្រំនឹងឯងនាំព្រំទាំងមួយសែនកោតចក្រវាលហ្នឹងឯងទៅអរតនីព្រះអង្គហើយព្រំនឹងបានពោលសម្មាសម្ពុទ្ធោនឹងព្រះអង្គទ្រង់ត្រាស់ដឹងនៅយយធម៌ទាំងពួងហើយព្រះអង្គអនុគ្រោះដើម្បីសម្ដែងពធដល់សត្វលោកអញ្ចឹងក្នុងបទអ្នកមោមួយបទហ្នឹងគឺមានព្រះគុណទាំង3មានព្រះវិសុទ្ធិគុណមានព្រះករុណាធិគុណនិងព្រះបញ្ញាគុណការពោលបទអ្នកមោនឹងឯងគឺជាការពោលសរសើរគុណរបស់ព្រះពុទ្ធការពោលសរសើរគុណរបស់ព្រះពុទ្ធនោះគឺយើងបានសម្រេចនៅផលអានិសង្សច្រើនបើនិយាយអំពីអនាគតណានឹងមានមាត់ក្រអូបមានធ្មេញស្អាតមិនមានរោគធ្មេញទៀតអស្ចារ្យប៉ុណ្ណាដូច្នេះអឺខ្ញុំគ្រាន់តែលើកអំពីគុណសម្បត្តិនៃការពោលសរសើររបស់គុណព្រះពុទ្ធប្រមាណចំណុចប៉ុណ្ណឹងទេអញ្ចឹងសូមឲ្យសិស្សទាំងអស់អនុមោទនានៅបុណ្យរបស់យើងដែលបានពោលសរសើរគុណព្រះពុទ្ធនាពេលនេះសូមអនុមោទនា សា